សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការធ្វើបុកល្ហុងរបស់ខ្ញុំបន្លែដែលខ្ញុំមានថ្ងៃនេះគឺសណ្តែកគួរដែលបានកាត់កង់ៗរួចហើយល្ហុងដែលបានឈូសរួចហើយជាមួយនឹងខេរ៉ុតផងដែរដែលឈូសលាយចូលគ្នាឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបបុកល្ហុងរបស់ខ្ញុំខ្ញុំបុកខ្ទឹមចំនួន 3 កំពឹសសិនហើយបន្ទាប់មកខ្ញុំដាក់ម្ទេស 4 ផ្លែចូលបងប្អូនអាចដាក់ម្ទេសដែលបងប្អូនចូលចិត្តហឹរច្រើនឬតិចប៉ុណ្ណាតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានឥឡូវនេះខ្ញុំបុកខ្ទឹមម្ទេសឲ្យម៉ត់ចូលគ្នាសិនទៅខ្ញុំដាក់ស្ករចូលចំនួន 2 ស្លាបព្រាកន្លះចំពោះរសជាតិបុកល្ហុងគឺត្រូវការដិត ប្រៃផ្អែមជូរប៉ុន្តែបើបងប្អូនមិនចូលចិត្តនៅរសជាតិរបស់ខ្ញុំដែលកំពុងបង្ហាញនេះបងប្អូនអាចថែមថយតាមរសជាតិរបស់គ្រួសារនីមួយៗបានឥឡូវខ្ញុំដាក់សណ្តែកគួរដែលបានកាត់កង់ៗនេះដាក់ចូលបុកជាមួយខ្ទឹមម្ទេសស្ករសបុកចូលគ្នាឲ្យវាម៉ត់តិចៗទៅបើ បងប្អូនណាដែលចូលចិត្តសណ្តែកគួរដែលរៀងនៅកង់កង់ដែលមិនម៉ត់បងប្អូនអាចលុំលុំតិចញុំញុំតិចតិចបានមិនចាំបាច់បុកដូចខ្ញុំម៉ត់ពេកក៏បានឥឡូវនេះខ្ញុំដាក់ទឹកប្រហុកចូលឥឡូវដាក់ទឹកត្រីចូលដាក់ទឹកត្រីហើយខ្ញុំដាក់កាពិចូលបន្តិចដើម្បីឲ្យវាមានរសជាតិកុំដាក់ច្រើនពេកបងប្អូនព្រោះអីកាពិ ទឹកត្រីហើយនឹងប្រហុកហ្នឹងវាប្រៃហើយអញ្ចឹងយើងដាក់តិចតិចសិនទៅបើស្ទើរចាំយើងថែមក្រោយបើយើងដាក់ច្រើនពេកវាប្រៃវាពិបាកលាយថែមឥឡូវយើងដាក់តិចតិចតាមដែលខ្ញុំបង្ហាញសិនទៅយើងច្របល់ចូលគ្នាឲ្យសព្វគ្រឿងសិនទៅហើយយើងច្របាច់ក្រូចឆ្មារចូលពីចំហៀងក្រូចឆ្មារផងដែរចំពោះរសជាតិក្រូចឆ្មារជូរនេះបងប្អូនអាចភ្លក់តាមចំណូលចិត្តបាន បើគិតថាខ្ញុំដាក់ច្រើនពេកបងប្អូនអាចបន្ថយបានឥឡូវយើងច្របល់ចូលគ្នាហើយយើងធ្វើការភ្លក់សិនតើរសជាតិយ៉ាងម៉េចដែរឥឡូវខ្ញុំពេញចិត្តនឹងរសជាតិដែលខ្ញុំបានលាយនេះហើយខ្ញុំដាក់ល្ហុងចូលដាក់ល្ហុងចូលហើយខ្ញុំញុំវាឲ្យទន់ល្ហុងជាមួយគ្រឿងដែលយើងបានលាយផ្សែផ្សំនៅក្នុងត្បាល់ហ្នឹង ពេលបុកល្ហុងខ្ញុំចូលចិត្តបុកឲ្យវាទន់ល្ហុងជាមួយគ្រឿងបានចូលជាតិឆ្ងាញ់ប៉ុន្តែបើបងប្អូនគិតថាទន់ពេកបងប្អូនអាចច្របល់វាដូចជាតិចៗបើក៏បានឥឡូវនេះខ្ញុំដាក់សណ្តែកដីនិងគ្រាប់ស្វាយចន្ទីចូលអានឹងគឺតាមចំណូលចិត្តបើបងប្អូនមិនចូលចិត្តដាក់កុំដាក់ក៏បានតែខ្ញុំចូលចិត្តដាក់សណ្តែកដីនិងគ្រាប់ស្វាយចន្ទីបុកចូលលាយជាមួយ នឹងល្ហុងដើម្បីបង្កើនរសជាតិឆ្ងាញ់ឥឡូវយើងច្របល់ឲ្យវាសព្វជាមួយនឹងគ្រាប់សណ្តែកដែលយើងបានដាក់ចូលសិនទៅបុកច្របល់ច្របល់គ្រាន់តែឃើញក្លិនវិញហើយបងប្អូនឥឡូវយើងលាយជីអង្កាមនិងជីក្រហម ជីនេះយើងអាចដាក់តាមក្រោយក៏បានតែខ្ញុំចូលចិត្តលាយច្របល់ជាមួយនឹងបុកល្ហុងនៅក្នុងត្បាល់នេះឲ្យហើយដើម្បីឲ្យវាឈ្ងុយឆ្ងាញ់សព្វចូលរសជាតិឥឡូវហើយបុកល្ហុងរបស់យើងរួចជាការស្រេចយើងដួសដាក់ចានទៅដួសដាក់ចានហើយយើងអាចរោយសណ្តែកដីនិងគ្រាប់ស្វាយចន្ទីនៅពីលើដើម្បីបង្កើនរសជាតិផងដែរ ហើយបុកល្ហុងរបស់ខ្ញុំមួយចាននេះឃើញទំនងទេបងប្អូនបើបងប្អូនចូលចិត្តអាចសាកល្បងតាមរូបមន្តរបស់ខ្ញុំបានអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំ